ជឿហើយចរិតអាលីននេះមួយដល់ឡៃណាមបានឯងឲ្យតែឃើញផ្លែឈើតំណងតំណងអីដឹងលួចបេះបោះគេឯងសាច់ការអត់សុំគេទៅដល់បេះយកតែម្ដងចាតែយើងសុំឲ្យបងប្អូនអើយនិយាយមែនចរិតនេះមួយគឺអត់ចោលហ្មងខ្ញុំប្រាប់3 4ដងថ្ងៃនៅតែធ្វើអញ្ចឹងបងប្អូនគេនឹកឃើញអីឃ្លានតឡឹងតឹងនេះបងប្អូនឲ្យជូរចង់ងាប់ពីហ្នឹងសំខាន់ណាខ្លួនឯងឡើងកាទឿចាអឺដល់បេះតឡឹងតឹងនេះបងប្អូនខ្ញុំកោតហ្មងនិយាយមែនបេះរត់តែផ្លែណាធំធំឯងបងប្អូនដល់ពេលញ៉ាំទៅធ្វើមុខជួយណែហាត់មែនមើលម្ចាស់ផ្ទះគេអង្គុយមើលនិយាយមែនខ្មាស់គេមិនស្ទើទេថ្ងៃហ្នឹងច្រកកូនក្មេងនឹងអត់ចោលសោះទៅដល់ណាក៏យកទៅតាមដែរប្រាប់មិនដឹងជាប្រហែល100ដងទៀតទេបានចាំមកហើយបងប្អូនបាច់ឆ្ងល់ថាខ្ញុំនៅអាលីនមួយរយៈមុនមិនអត់ថតមួយគ្នាគឺរវល់ដើរលេងរៀងខ្លួនបងប្អូនមានពេលអាណាទៅដើរទៅថតឲ្យបងប្អូនអ្នកគ្នាមើលចៃលេងណាបងប្អូនតាមមួយរយៈហ្នឹងពួកខ្ញុំរវល់រៀងខ្លួនអញ្ចឹងទៅអត់បានជាមួយគ្នាទេតែឥឡូវហ្នឹងមកថតមួយគ្នាវិញតាបងប្អូនអ្នកគ្នាកុំភ្លេចជួយ like ជួយ share ច្រើនច្រើនមកបីអីខ្ញុំធ្វើបាបអាលីនឲ្យបងប្អូនអ្នកគ្នាមើលទៀត OK អត់បងប្អូនមកមកនិយាយពីរឿងជើងខោវាវិញបើថាជើងខោវិញដើរអស់ដីហ្មងហុំទៅគឺ in love ខោអស់ដីនឹងតែម្ដងចាជាមួយនឹងកាត់ផុកតិចតិចនឹងឯងបងប្អូន។